بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. أما بعد، بون أون مسلمين دان مسلمات، السلام عليكم ورحمة الله وبركاته. لن سمنتا ميرين تي دبون باين نوخنون ويق بنجاب إن شاء الله لسا ميرين تي دبون نوخنون كتاب تحير باين كي من لغنا វិញមានហាឌីសជាច្រើនដែលបានលើកយកនៅក្នុងបាបទី14នេះដូចនេះបាបវគ្គចុងក្រោយនេះនៅសល់ហាឌីសដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហិសសាឡាមបាននិយាយទៅកាន់សញ្ញារបស់គាត់នៅពេលដែលអល់ឡោះស៊ុបហានាហូវតអាឡាប្រាឲ្យគាត់ដាស់តឿនប្រមានទៅចំពោះសញ្ញារបស់គាត់ដល់ចិត្តបំផុត អញ្ចឹងនៅក្នុងបាបមីតាឈីរ៉ាហ៊ីមហ៊ុលឡោះគាត់បានលើកយកនៅពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាហូវតអាឡានៅបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតអាឡាវ៉ាអិនឌីរអាស៊ីរ៉តកលអក្របីនយ៉ាអញ្ចឹងយើងដឹងហើយថានៅពេលដែលនប៊ីយើងសល្លោះអាឡៃវ៉ាសាឡាមបានធ្វើការដាវ៉ាអរយៈពេល3ឆ្នាំនៅក្នុងដំណាក់កាលសេរីយ៉ានេះមរហាឡាសេរីយ៉ា ក្នុងដំណាក់កាលដោយធ្វើការដាក់វ៉ាដោយមានការលួចលាក់ដោយមិនចំហមានដោយអាកំបាំងយ៉ាអញ្ចឹងបន្ទាប់មកអល់ឡោះស៊ុបហានាហូវតអាឡាបានប្រើឲ្យនៅវិញសល្លោះអាឡៃហិវ៉ាសាឡាំធ្វើការដាក់វ៉ាដោយចំហដោយលាតត្រដាងដោយប្រកាសជាចំហឲ្យម៉ាក់ស៊ារ៉ាកូរ៉ៃសឲ្យបណ្ដា អំបូកូរ៉ៃជាពិសេសគឺសេចក្តីញាតរបស់គាត់ទាំងអស់នោះឲ្យបានដឹងអញ្ចឹងវ៉ាហ្វីហ៊ីនៅក្នុងបែបនេះគឺនៅក្នុងហាឌីសវ៉ាហ្វីហ៊ីយ៉ានីហ្វីសហីហ៊ីប៊ូខារីនៅក្នុងហាឌីសដែលបានរាយការណ៍អំពីអប៊ីហូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថា قام فينا رسول الله صلى الله عليه وسلم حين أنزل عليه وأنذر عشيرتك الأقربين سورة الشورى آيات بيروي لبون نجم من ذلك أبو هريرة قد بان جيتها نو بيدا الله سبحانه وتعالى نو بيدا كي بان بنجاه آيات وأنذر عشيرتك الأقربين نو بيدا الله بنجاه آيات نه موك រ៉ាស៊ូលឡោះ សល្លល្លោះ អាឡៃហិ វ៉ាសាឡាម បាន ក្រោក ឈរ មានន័យថា បាន ឡើង ទៅ លើ ភ្នំ សាហ្វា សាអ៊ីដ អាឡា សាហ្វា ហើយ គាត់ បាន ហៅ ឬ ក៏ ស្រែក ហៅ ទៅ ចំពោះ ម៉ាក់ស៊ារ កូរ៉ៃស យ៉ា ម៉ាក់ស៊ារ កូរ៉ៃស ឥស្តារូ អង្ហ្វូសាគុម ឡា អូគនី អង្គុម មីន អល់ឡោះ ឈៃអា យ៉ា ញ្ញនោះពេលដែលអល់ឡោះស៊ុបហានាហូវតអាឡាប្រើឲ្យនប៊ីយើងសល្លោះអាឡៃហិវ៉ាសាឡាមដោយពោលថាដោយបន្ទូលថាវ៉ាអិនឌីរអាស៊ីរ៉តកលអក្របីនអានប៊ីមូហាម៉ាត់ជូនអ្នកដាស់តឿនប្រមានទៅចំពោះសាច់ញាតិរបស់អ្នកដែលជិតបំផុតណាអំពីកូនរបស់គាត់អំពីក្រុមគ្រួសាររបស់គាត់អំពីឪពុកមីរបស់គាត់ណានឹងសាច់ញាតិរបស់គាត់ជាច្រើនទៀតចូលឲ្យពួកគេ ខិតខំប្រឹងប្រែងធ្វើតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតអាឡានឹងបោះបង់ចោលប្រកាសឈីរិកទាំងឡាយទើបពួកអ្នកអាចរួចផុតអំពីអាហ្សាបរបស់អល់ឡោះស៊ុបហានាហូវតអាឡាចូលអ្នកកុំអាងឬក៏កុំរំពឹងថាពួកអ្នកកូរ៉ៃសគឺជាអ្នកដែល ស្ថិតនៅក្នុងពូជអំបូររបស់រ៉ាស៊ូលឡោះឬក៏ជាប់សាច់ញាតិជាមួយនឹងនប៊ីហើយពួកអ្នករំពឹងទៅលើនប៊ីដោយមិនបានខិតខំប្រឹងប្រែងធ្វើតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតអាឡានោះទេគឺពួកអ្នកមិនរួចផុតពីអាហ្សាបរបស់អល់ឡោះស៊ុបហានាហូវតអាឡាឡាយណាចឹងហើយបាននប៊ីសល្លល្លោះអាឡៃហិវ៉ាសាឡាមបានស្រែកហៅទៅចំពោះបណ្ដា សាច់ញាតិរបស់គាត់ដែលអំបូកូរ៉ៃសណាដែលពួកកូរ៉ៃសទាំងអស់ថា ឥស្តារូ អង្ហ្វូសាគុម ឡា អូគនី អង្គុម មីន អល់ឡោះ ឈៃអា
mẹ này thà nhom châu phụ nè tinh khlu nó bảo phụ nè rư có rụm lu khlu nó bảo phụ nè nè ông pi azab rồi bảo Allah subhanahu wa taala châu phụ nè rụm đó yên ăng kidu ha min azabillah ampi azab របស់ Allah Subhanahu Wa Taala ជួយអ្នករំដោះខ្លួនរបស់ពួកអ្នកអំពី azab របស់ Allah Subhanahu Wa Taala តាមរយៈ at tauhid ណាគឺជំនឿចំពោះ Allah Subhanahu Wa Taala តែមួយគត់ wa tarku ibadah ma siwa ហើយតាមរយៈការបោះបង់ចោលនៃការ ibadat ណាគោរពផ្សេងអំពី Allah Subhanahu Wa Taala ហើយនឹងបោះបង់ចោលប្រការ syirik តែមួយគត់ ដែលអាចរំដោះខ្លួនរបស់ពួកអ្នកអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡា ដូច្នេះ وبدون ذلك لا يمكن ان ينجو من عذاب الله ولو قدم الاموال الطائله ដូច្នេះ អ្វីក្រៅពីនោះគឺមិនអាចឲ្យពួកអ្នករួចផុតអំពីអាសាប របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡា បានឡើយ សូម្បីតែពួកអ្នកយកទ្រព្យសម្បត្តិ ដោះ ច្រើនយ៉ាងណាក៏ដោយដើម្បីទៅរំដោះពួកអ្នកឲ្យរួចអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាមិនបានឡើយប្រសិនបើអ្នកស្លាប់នៅក្នុងក្រៅផ្សេងពីសាសនាអ៊ីស្លាមអាឡាគូហ្វរយ៉ាដូច្នេះហើយបានរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាមបានប្រាប់ទៅចំពោះបណ្ដាឪពុកមេរបស់គាត់ណាដោយដែលរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាមបាននិយាយបន្តទៀតថាយ៉ាអាប់បាស بن عبد المطلب قال جيت كان ابو امير بقوات لا اغني عنك من الله شيئا خيوم من اج فضل من هذا لا ينفعكم اني منكم وانتم من قبيلتي خيوم من اج جوي เนี่ย او رويت فوت امبي عذاب رب الله سبحانه وتعالى بان لاي هاي كوم هان ថា خيوم ឬក៏ពួកអ្នកមកអំពីវងតកោរបស់ខ្ញុំឬក៏អំបោខ្ញុំដោយពួកអ្នកមិនបានខិតខំប្រឹងប្រែងអនុវត្តតាមកតាបកិច្ចរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាអ៊ីសឡោះហាដាឡាយ៉ាំហ្វអគុំអ៊ីនដាឡោះហ៊ីស្យ៉ាដូច្នេះគុំអាងថាយើងឬក៏ពួកអ្នកមកអំពីខ្ញុំមកអំពីខ្សែស្រឡាយរបស់នប៊ីឬក៏អាលលបៃតឬក៏សាច់ញាតិរបស់នប៊ីហើយពួកអ្នក មិនខិតខំប្រឹងប្រែងធ្វើអ្វីដែលអល់ឡោះស៊ុបហានាវ៉ាតាឡាប្រើមិនខិតខំសាងនៅអាម៉លសាលេះទេនោះគឺឡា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 អូគនីអង្គុំមីនអល់ឡោះហ៊ីស្យ៉ាឡាយ៉ាំហ្វអគុំអានីមីនគុំវ៉ាអន្តុមកាប៊ីឡាទីចឹងនប៊ីបានបញ្ជាក់ថាឡាអូគនីអង្គុំមីនអល់ឡោះហ៊ីស្យ៉ាយ៉ាអាប់បាសណាសំបីតែឪពុកមេរបស់នប៊ីយើងសល្លល្លោះអាលីវ៉ាសាឡាំនប៊ីបានប្រាប់ថាឡាអូគនីអង្គុំមីនអល់ឡោះហ៊ីស្យ៉ាណាហ
វ៉ាសឡាមគាត់ថាគាត់មិនអាចរំដោះឬក៏ជួយអ្នកឲ្យផុតអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាឡាបានទេណាលើកត្រាតែតៅហ៊ីតឬក៏អ៊ីលអ៊ីបាដាអាម៉ាល់សាលិហតែមួយគត់ដែលអាចជួយពួកអ្នកឲ្យរួចផុតអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាឡាបើអ្នកចង់បានឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវតាឡាចូលអ្នកកត់ខំប្រឹងប្រែងធ្វើតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតាឡានិងអាម៉ាល់សាលិហនឹងបោះបង់ចោលអបកាសិរិកទាំងឡាយនោះយ៉ា نبي بأن طاطت يا صفية عمتي رسول الله لا أغني عنك من الله شيئا نبي بأن جيتها أو مين من صفية كي بموي بنكات جموي نطا حمزة صفية كي كون ربه طا عبد المطلب داي جن كوات تريك مين مداي مين ربه نبي ين صلى الله عليه وسلم داي يا صفية عمتي رسول الله أو صفية មីងរបស់រ៉ាស៊ូលឡោះចូលនេះណាខិតខំប្រឹងប្រែងរំដោះខ្លួនរបស់ពួកអ្នកអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាឡាណាឡាអូនីអង្គីមីនអល់ឡោះឆៃអាខ្ញុំមិនអាចជួយអ្នកបានឡើយអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាឡាមានតែខ្លួនពួកអ្នកដែលខិតខំធ្វើដោយខ្លួនឯងយ៉ាវ៉ាយ៉ាហ្វាទីម៉ាប៊ីនទូមូហាំម៉ាត់នប៊ីបាននិយាយទៅកាន់កូនស្រីរបស់គាត់ជាទីស្រឡាញ់តែយ៉ាហ្វាទីម៉ាអោហ្វាទីម៉ាកូនស្រីរបស់មូហាំម៉ាត់គាត់ហៅកូនស្រីរបស់គាត់យ៉ាហ្វាទីម៉ាប៊ីនទូមូហាំម៉ាត់សេលីនីយ៉ាសេលីនីយ៉ា
មានន័យថាមិនម៉ាលីម៉ាឈីទីកូនអាចសុំឪពុកបានណាអ្វីដែលកូនចង់អំពីទ្រព្យសម្បត្តិរបស់ឪពុកមានន័យថាកូនអាចសុំអ្វីអំពីឪពុកបានអំពីទ្រព្យសម្បត្តិអំពីអ្វីផ្សេងណាកូនឪពុកអាចឲ្យបានក៏ប៉ុន្តែឡាអូគនីអង្គីមីនអឡោះឈីអាក៏ប៉ុន្តែឪពុកមិនអាចជួយឲ្យកូនរួចផុតអំពីអាសាបអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាឡាបានលេបានទេណាមានតែកូនតែខ្លួនឯងដែលត្រូវតែខិតខំប្រឹងប្រែងសាងនៅអាម៉ាល់សាលេះណានឹងបោះបង់ចោលជៀសវាងអំពីប្រការឈិរិកនិងខិតខំប្រឹងប្រែងសាងនៅអំពើល្អនិងអាម៉ាល់សាលេះនិងតៅហេតនិងគួជំនឿតៅហេតតែមួយគត់ដែលអាចរំដោះឬក៏លុះពួកអ្នកឲ្យបានរួចផុតអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាអាឡាយ៉ាជាងហើយបានយើងត្រូវតែខិតខំដោយខ្លួនឯងយើងមិនត្រូវរំពឹងទៅចំពោះអ្នកណាផ្សេងយ៉ាមិនថាឡើយអ្នកនោះជាអ្នកសាលេះឬក៏វ៉ាលីឬក៏អ្នកខ្លះអាងថាខ្លួនឯងខ្លួនគេស្ថិតនៅក្នុងអាហ្លុលបេតវងតកោរបស់ណាប៊ីឬក៏អាលលបេតអ្នកដែលជាប់សាច់ញាតិឬក៏ខ្សែស្រឡាយជាមួយនឹងគ្រូសាណាប៊ីណាធ្វើឲ្យគេរួចផុតអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាឡាដោយគេមិនបានខិតខំប្រឹងប្រែងសាងនៅអាម៉ាល់សាលេះដោយគេរំពឹងនឹងនឹកស្មានថាថាគេគឺជាអាលលបេតគ្រប់គ្រាន់ហើយគេស្ថិតនៅក្នុងចំណោមខ្សែសៃយីតខ្សែអីអញ្ចឹងហើយពួកគេមិនខិតខំប្រឹងប្រែងធ្វើតាមអ្វីដែលអល់ឡោះស៊ុបហានាហូវតាឡាបានបង្គាប់ប្រានឹងរស៊ូលឡោះសឡោះអៃសឡាមានបង្គាប់ប្រាទីនោះឬក៏ពួកគេស្ថិតនៅក្នុងប្រការឈរិកនៅក្នុងគោលជំនឿរបស់គេនោះមកការប្រការទាំងនោះមិនអាចរំដោះឲ្យគេរួចផុតអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាឡាបានឡើយគឺមានតែគោលជំនឿតៅហេតដ៏ត្រឹមត្រូវនឹងអាម៉ាល់សាលេះហ្នឹងនឹងបោះបង់ចោលប្រការឈរិកតែមួយគត់ដែលអាចជួយពួកគេឲ្យរួចអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាឡាយ៉ាដូច្នេះហើយយើងទាំងអស់គ្នាត្រូវតែខិតខំប្រឹងប្រែងធ្វើដោយខ្លួនឯងហើយនឹងសុំអំពីអល់ឡោះស៊ុបហានាហូវតាឡាដោយផ្ទាល់មិនបាច់តាមរយៈបុគ្គលណាឬក៏រំពឹងឬក៏អាងថាយើងគឺជាអ្នកដែលជាប់ជាមួយនឹងខ្សែស្រឡាយរបស់ណាប៊ីឬជាប់ខ្សែស្រឡាយជាមួយនឹងតវ៉ាលីនេះតវ៉ាលីនេះឬតក្រមាត់នេះតក្រមាត់នោះអាហ្លីអ្នកសាលេះនេះអ្នកសាលេះនោះដល់យើងមិនបានខិតខំប្រឹងប្រែងធ្វើអាម៉ាល់សាលេះទីនោះមកពួកគេមិនអាចជួយអ្វីដល់ពួកយើងបានឡើយមានតែខ្លួនឯងយើងតែប៉ុណ្ណោះដែលត្រូវតែខិតខំប្រឹងប្រែងសាងនៅអំពើល្អនិងលាងសម្អាតគួរជំនឿអតីតរបស់យើងឲ្យបានស្អាតស្អំអំពីប្រការឈរិកនិងសាងនៅអំពើល្អតែប៉ុណ្ណោះយ៉ាអញ្ចឹងយើងមើលរ៉ាស៊ូលឡោះសឡឡោះអាឡៃហ៊ីវ៉ាសឡាំលោកបានបញ្ជាក់ហើយនៅក្នុងហាឌីសដែលបានលើកឡើងអនបានមិញនេះគឺណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំគាត់បានប្រាប់ឲ្យថាគាត់មិនអាចជួយពួកអ្នកឲ្យរួចផុតអំពីអាសាបអល់ឡោះស៊ុបហានាហូវតាឡាបានឡើយលើកត្រាតែពួកអ្នកខ្លួនឯងដែលខិតខំប្រឹងប្រែងធ្វើឡាអូគនីអង្គុំមីនអល់ឡោះឈៃអាយ៉ាអញ្ចឹងណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំគាត់ថាឲ្យឪពុកមីរបស់គាត់អាបាសសំបីតែអប៊ូលាហាប់នឹងដឹងហើយគឺជាឪពុកមីរបស់ណាប៊ីគឺស្ថិតនៅក្នុងដែលប្រឆាំងជាមួយនឹងរ៉ាស៊ូលឡោះហើយនឹងអប៊ូតាលីបអ្នកដែលជួយជ្រោមជ្រែងនឹងការពាររ៉ាស៊ូលឡោះសឡឡោះអាឡៃហ៊ីវ៉ាសឡាំក៏ប៉ុន្តែគាត់មិនបានចូលនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងឧបមារបស់អល់ឡោះស៊ុបហានាហូវតាអាឡាវ៉ហុំមីនអក្របីមានក្រាបតិរ៉ាស៊ូលសឡឡោះអាឡៃហ៊ីវ៉ាសឡាំគាត់គឺជាអ្នកដែលចិត្តបំផុតទៅចំពោះណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំជាអ្នកស្រឡាញ់បីបាច់ថែរក្សាណាប៊ីជួយរ៉ាស៊ូលឡោះសឡឡោះក្នុងការធ្វើការដាក់វ៉ារបស់ណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំយ៉ានៅតែរ៉ាស៊ូលឡោះសឡឡោះអាឡៃហ៊ីវ៉ាសឡាំមិនអាចជួយដល់ឪពុកមីដែលជាសាច់ញាតិដ៏ជិតបំផុតរបស់គាត់បានផងចោះទម្រាំទៅយើងណាយើងកុំអាងថាយើង
ទៅរំពឹងអ្នកផ្សេងណាដើម្បីឲ្យជួយយើងការអំពីខ្លួនយើងនោះគឺមិនបានឡើយយ៉ាដូច្នេះហើយយើងទាំងអស់គ្នាត្រូវតែកិតខំប្រឹងប្រែងសាងនៅអាម៉ាល់សលេះនិងជៀសវាងប្រការជ្រេកនិងលៀងសម្អាតនៅគូជំនឿត្រឹមត្រូវនៅក្នុងការយតិកាត់របស់យើងទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាតែមួយគត់ដែលអាចជួយឲ្យយើងទាំងអស់គ្នារួចផុតអំពីអាសាបរបស់អល់ឡោះស៊ុបហានាហូវតាអាឡាអញ្ចឹងនេះគឺជាវគ្គបញ្ចប់នៅក្នុងមេរៀនទី15សូមអាហ្វពិតទី15នៅក្នុងបាបទី15យ៉ាអញ្ចឹងនៅក្នុងហាឌីសនេះដែរគឺយើងបានយើងដកស្រង់អំពីមេរៀននៅហាឌីសដែលណាប៊ីយើងសល្លឡោះអ៊ីស្លាមបានលើកឡើងមកអំបញ្ញវិញក៏ដូចជាអាយ៉ាត់វ៉ានទីរអាស៊ីរ៉តកលកូរ៉ាប៊ីនអលយទទួលបាននៅអលម៉ាសអលាអលអ៊ូឡាអលមូបាដារ៉ាអ៊ីឡាតាំហ្វីសអមរីឡាវ៉ានអលអ៊ីនសានឡាយតវ៉ានីអូឡាយតវ៉ានាហ្វីហ្សាលិកាអញ្ចឹងមេរៀនដែលយើងដកស្រង់បាននៅក្នុងហាឌីសនិងអាយ៉ាត់ដែលបានលើកឡើងទីខាងលើអំបញ្ញវិញទី1ទីយើងត្រូវតែប្រញាល់នៅក្នុងការអនុវត្តបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតាអាឡាយើងមិនត្រូវប្រងើកកន្តើយឬក៏មានមានយឺតយ៉ាវនៅក្នុងការនៅក្នុងប្រតិបត្តិឬក៏អនុវត្តតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតាអាឡាអញ្ចឹងយើងមើលរ៉ាស៊ូលឡោះសល្លឡោះសាឡាំនៅពេលដែលអល់ឡោះសម្លាប់ប្រាវ៉ានឌីរអាស៊ីរ៉ាតកលអក្របីនប្រជាជនអ្នកដាស់តឿនប្រមានទៅដល់សាច់ញាតិរបស់ពួកអ្នករបស់អ្នកចោះណាប៊ីចាប់ដើមឡើងទៅលើភ្នំសាហ្វាហើយប្រមូលផ្ដុំពួកគេហើយបាននិយាយប្រាប់រឿងដល់ពួកគេឲ្យខិតខំប្រឹងប្រែងធ្វើនៅអំពើល្អយ៉ាអលម៉ាសអលាអសានីយ៉ាម៉ាសអលាទី2គឺអនដាអ៊ីយ៉ាតាយាប់ដាប៊ីអក្របិននាសអ៊ីឡៃវ៉ាប៊ីអះលីបៃតីហ៊ីអវ៉ាលានចំពោះអដាអ៊ីអ្នកដែលអបរំអ្នកដែលធ្វើការដាក់វ៉ាទៅចំពោះអល់ឡោះសុផានាហូតាឡាចង់ឲ្យគេចាប់ដើមធ្វើការដាក់វ៉ាដាស់តឿនប្រមានទៅចំពោះមនុស្សដែលចិត្តគេបំផុតណាគឺក្រុមគ្រួសាររបស់គាត់អ្នកសាច់ញាតិរបស់គាត់និងអ្នកផ្ទះរបស់គាត់ជាមុនសិនយ៉ាហើយអ្នកភូមិរបស់គាត់អ្នកស្រុកទីរបស់គាត់ជាមុនសិនអលម៉ាសអលូទូអសាលីសាម៉ាសអលាទី3យើងទទួលបានមេរៀនគឺអានហូឡាយយូសអលតិមាតអលអលអឆខាសوالاولياء والصالحين ديشنه لا يجوز من حرص لا او ينق اعتقاد اعتماد من هرمبنگ ឬក៏សង្ឃឹមទៅចំពោះបុគ្គលណាក្រៅអំពីខ្លួនរបស់យើងមិនថាអ្នកនោះជាអ្នកវលីយុលឡោះឬអ្នកសាលីហ៊ីនអ្នកណាក៏ដោយយើងកុំអានថារំពឹងទៅចំពោះអ្នកនេះទៅចំពោះអ្នកនោះដែលគេអាចជួយយើងបានឬក៏យកករិបូណាអ៊ីឡឡោះដែលពួកគេអាចបញ្ជិតខ្លួនរបស់យើងទៅចំពោះអល់ឡោះឬក៏ឲ្យពួកគេតាមរយៈពួកគេដែលអាចធ្វើឲ្យយើងអស់គ្នាបញ្ជិតខ្លួនទៅចំពោះអល់ឡោះសុបហានហូតាតាមរយៈពួកគេគឺមិនបានឡើយណាឡើយយូសបលអាលអ៊ីនសានអាយយ៉ាមលលីនាហ្វស៊ីចាំទុយទៅវិញគឺយើងត្រូវតែខិតខំពឹងទៅលើខ្លួនឯងនិងខិតខំសាងអាម៉ាល់សាលេះសម្រាប់ខ្លួនឯងវ៉ាអានយតកីអល់ឡោះហ្វីនាហ្វស៊ីវ៉ាអានយតកររបអ៊ីលឡោះមូបាសារ៉ាហើយឲ្យយើងអស់បញ្ជិតខ្លួនទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាដោយផ្ទាល់សុំដុអាដោយផ្ទាល់ធ្វើអ៊ីបាដាតដោយផ្ទាល់ណាប៊ីឌូនីវ៉ាសិតតីអាហាត់កុំមិនបាច់ត្រូវការរយៈតាមរយៈអ្នកនេះតាមរយៈតកសាលេះតាមរយៈតវលីណាឡើយណាដូច្នេះالله سبحانه وتعالى قريب مجيب لأن الله تعالى لأن الله الله سبحانه وتعالى مجاه ដែលចិត្តបំផុតមកចំពោះយើងលឺនឹងការសុំរបស់យើង الله មហាលឺនៅការតម្រូវការរបស់យើងដូចជាយើងត្រូវសុំអំពី الله سبحانه وتعالى ដោយផ្ទាល់យើងមិនបាច់ចាំតាមរយៈអ្នកណាផ្សេងក្រៅអំពីខ្លួនយើងឡើយ المسألة الرابعةوهي مهمة جدا مسألة تي 4 គឺសំខាន់ណាស់ أن الإنسان أن الانتساب إلى أهل البيت أو القرابة من الرسول لا تنفع إلا مع العمل الصالح យ៉ាអញ្ចឹងមេរៀនដែលយើងទទួលបានទី4គឺយើងដឹងហើយថាការជាប់សាច់ញាតិថាយើងគឺជា أهل البيت
ខ្សែសៃយីតខ្សែពូខ្សែសែតគឺជាអ្នកដែលអាចថាវាអាចជួយយើងបានគឺมันបានឡើយណាគឺនប៊ីបានបញ្ជាក់ថាឡាឡាអូគនីអង្គមីនអល់ឡោះឈៃអាมันអាចជួយបានឡើយគុំអានថាយើងអ្នកខ្លះគេអានថាគេស្ថិតនៅក្នុងអាលលបៃតណាអាលអាលីក្រុមគ្រួសាររបស់របីសញ្ញារបស់នប៊ីណាគេអាចជួយគេបានគឺมันបានឡើយឡាតំហ្វាអ៊ីឡាមាអលអាមលសាលិហมันអាចផ្ដល់មនហ្វាផលប្រយោជន៍អ្វីដល់គេឡើយលើកលែងតែអាមលសាលិហណាអាមលល្អអាមលសាលិហរបស់គេតែប៉ុណ្ណោះដែលអាចជួយគេបានអមបិទូនីដាលីកាហ្វាអិនហាឡាតំហ្វាអ៊ីនដល់ឡោះអ្វីដែលផ្សេងមនុស្សគឺมันអាចផ្ដល់មនហ្វាអត់គេបានឡើយជិពុអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាដូច្នេះនេះគឺជាមេរៀនដែលយើងទទួលបានតាមរយៈអាយ៉ាតកូរអាននិងហាឌីសរបស់នប៊ីយើងសល់ឡោះអាឡៃសាឡាំដែលនៅក្នុងបាបទី15ហើយនេះគឺជាវគ្គបញ្ចប់ផងដែរដូច្នេះយើងទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្ននៅក្នុងបញ្ហានេះដូច្នេះوالواجب ان يتنبه المسلمون لهذه الامور ដូច្នេះយើងជាអ៊ីស្លាមត្រូវមានការយកចិត្តទុកដាក់នៅក្នុងបញ្ហានេះយើងខិតខំប្រឹងប្រែងលើខ្លួនឯងយើងយាមានតែអាម៉ាល់សាលិហនិងគូជំនឿតៅហ៊ីតតែមួយគត់ដែលអាចជួយយើងឲ្យរួចផុតអំពីអាហ្សាបរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាហើយយើងនឹងទទួលបានឌូខុលលជិនណាចូលក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាឡានៅថ្ងៃគៀមយ៉ាដូច្នេះលោកសូមបញ្ចប់តែប៉ុណ្ណេះនៅក្នុងមេរៀនរបស់យើងវគ្គបញ្ចប់នៅក្នុងវគ្គទី15នៅក្នុងគីតាបអតូហ៊ីតហាដាវបិលឡាទូហ្វីកវលហ៊ីដាយវ៉ាសសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ